លះដែលមកស្គកខ្លួនឯងគឺជានាងត្រឹមមិនដាក់បែបនេះមានន័យអីទៅសមាសភាពនឹងកុំលៀតរវាងពួកជើងគឺមិនអាចកែប្រែដោយសារភាពប្រឹងប្រែងរបស់លោកឡើយបានត្រឹមតែធ្វើឲ្យលោកខ្លាចជាទូកំផ្លែងលោកយល់ទេបានហើយបងស្រីមកជាតិនេះគេមានកំណត់តែប៉ុណ្ណឹងឯងសិនឈើខ្ញុំដាស់ទឿនឯងមួយម៉ាត់ពេលនេះប្រញាប់យកអំណោយរបស់គូសាសិនចេញមកមិនចឹងទេយកនេះមិនខុសទេមិនយកអំណោយនោះចេញមកថ្ងៃនេះឯងកុំចង់ចេញពីទីនេះឲ្យសោះចង់បានអំណោយរបស់គ្រូសាសិននេះមកមកគ្រូសាសិនរបស់ពួកឯងធំណាស់ឯងស្ដាប់នៃរបស់ឯងថ្ងៃនេះទោះជាយ៉ាងណាក៏ឯងមិនយកអំណោយនោះចេញមកដែរមែនទេមិនខុសទេមិនលះបានជាមួយនឹងឯងទេអំណោយមួយនោះគឺខ្ញុំបានបញ្ជូនទៅគ្រូសាសិនវិញហើយបើសិនជាពួកឯងចង់បានណាស់មិនអីនោះទេទៅទីជីងសុំយកមកលោកហោហើយក៏លោកចង់បានអំណោយថ្ងៃខួបកំណើតនោះណាមែនទេមិនមែនជារបស់លោកហេតុអីត្រូវឲ្យលោកបានខ្ញុំបាននិយាយប្រាប់ហើយថាអំណោយមួយនោះគឺខ្ញុំជាអ្នកឲ្យទេគឺនេះជាអ្នកមិនជឿស៊ីអ៊ីនជាមួយម៉ាត់ក៏មិននិយាយទាំងអស់គ្នាជឿថាអំណោយនោះគឺជារបស់គេជូនតើនេះមានសមត្ថភាពបែងចែកខុសត្រូវដែរទេបងស្រីបងស្រាប់ទៅនៅបងនិយាយជាមួយគេចាស់ប៉ុណ្ណាក៏អត់បានការដែរអាឡាប់នេះខ្ញុំមើលទៅគេមានចេតនាបង្ករឿងយូរមកហើយអំណោយមួយនេះដូចជាលុយសុទ្ធមានតម្លៃរាប់លានបើតាមចរិតរបស់គេតបជិតក៏មិនស្គាល់លុយច្រើនថ្នាក់នឹងដែរគេមិនទៅប្រពកលចេញមកនោះមិនមែនជារបស់ដែលលោកអាចទុកបានឡើយលោកដឹងពីលទ្ធផលដែលយកវាដែរទេបើចាំមិនរំខាននឹងនេះប្រធានសួរហត់ចិត្តនោះទេឃើញក្តារមកឈូមិនសក់ទឹកណែបើឯងរឿងមីនេះចង់ស្លាប់អញ្ចឹងថ្ងៃនេះខ្ញុំមកពេញបំណងឯងចុះព្រោះឯងលោកឈិនជាពិសាលតែមិនដឹងថាប្រធានសមាគមទាំង4ពេញចិត្តដែរអត់ទេប្រធានសមាគមកំពុងតែរងចាំខ្ញុំមកលើកនេះគឺដើម្បីដាស់តឿនលោកកម្មវិធី In High Sung យប់នេះត្រូវទទួលអ្នកធម៌ម្នាក់ហើយនិយាយបានថាដូចជារឿងព្រេងយ៉ាងចឹងដូច្នេះលោកត្រូវតែរាក់ទាក់ឲ្យបានល្អកុំឲ្យមានចន្លោះខ្វះខាតឲ្យសោះបើមានអ្វីកើតឡើងមិនមែនតំណែងអគ្គនាយក In High Sung លោកអាចទទួលខុសត្រូវបានទេបាទបាទសូមលោកឈិនទុកចិត្តចុះកោអ៊ីអានខ្ញុំនេះជួយជីវិតមកទីនេះបែបនឹងល្អហើយបើមើលតាមពេលវេលាលោកសិនគួរតែមកដល់ហើយបើជួបឯងនៅខាងក្រៅប្រហែលខ្ញុំមិនអាចធ្វើអីបានមែនតែយប់នេះប្រធានសមាគមទាំង4របស់ហៃសឹងជុំគ្នានៅទីនេះជាហៃសឹងទាំងមូលត្រូវបិទខ្ទប់អ្នកខាងក្រៅមិនអាចចូលមកបានឡើយតែឯងមុនមិនមកក្រោយមិនមកបែរជាមកមកចំពេលនេះចូលមកក្នុងអ៊ីនហៃសឹងដល់ខ្លួនឯងឯងមិនរកផ្លូវស្លាប់ដល់ខ្លួនឯងហើយចឹងអ្នកដែលពាក់ព័ន្ធនឹងទីនេះមិនមែនជាពួកឯងទេមែនទេពួកយើងសិនឈើឯងឈប់ស៊ូទៀតទៅបានទេឬមួយប្រធានសមាគមទាំង4របស់អ៊ីនហៃមកទីនេះរៀបចំពិធីជប់លៀងដើម្បីអ្នកដឹកជញ្ជូនអាហារដូចឯងអេពុតជារៀបចំពិធីជប់លៀងដើម្បីអ្នកដឹកជញ្ជូនអាហារសម្បយម្នាក់ពិតមែនប្រកាសហេខ្ញុំមើលទៅឯងគិតថាខ្លួនឯងស្លាប់យឺតពេកហើយសិនឈើលោកត្រូវបង្ករឿងដល់ដំណាក់កាលនេះមែនទេខ្ញុំបង្ករឿងនេះតាំងពីចាប់ផ្ដើមជាកំហុសរបស់លោកលោកអន់ក្បាលព្រមទទួលខុសមិនបាននេះលោកចោះចាញ់តើវាយ៉ាងម៉េច5ឆ្នាំពេញលោកគ្មានរឿងអីមួយបានសម្រេចសោះពេលនេះលោកនៅប្រកាន់ការគោរពខ្លួនឯងធ្វើអីទៀតលោកត្រូវតែយកជីវិតចូលខ្លួននឹងទៅលោកពេញចិត្តទេអោខ្ញុំទទួលខុសត្រីគេគ្មានសិទ្ធិទេ
ឲ្យខ្ញុំអត់ក្បាលគេទទួលយកមិនបានឲ្យខ្ញុំចុះចាញ់គេគឺវាមិនសមទេគ្រូសាសុពូនីងវារឹតតែមិនសមហើយជុំនេះចាំមើលឲ្យច្បាស់ទៅគេមានសមត្ថភាពយកជីវិតខ្ញុំទេមនុស្សរបស់គុណឯងនេះកែងក្អាត់ណាស់ជីជាកំពុងទុកឱកាសឲ្យឯងទុកមុខឲ្យឯងក៏មិនយកសិនឈើខ្ញុំនេះមិនត្រូវការនឹងទុកឱកាសទេលោហមានឆន្ទៈអបចាយើងជប់នេះយើងនឹងឲ្យឯងបានឃើញរូបរាងឯងលុតជង្គង់អង្វរយើងយ៉ាងម៉េចវ៉ៃមកនេះទៅយុចានបើខ្ញុំចាំមិនខុសទេយប់នេះប្រធានសមាគមទាំង4របស់ហៃសឹងជុំគ្នានៅទីនេះអ៊ិនហៃទាំងមូលនឹងត្រូវបិទអ្នកដែលគ្មានពាក់ព័ន្ធមិនឲ្យចូលទេមែនទេមិនខុសទេយប់នេះអ៊ិនហៃសឹងមិនទទួលភ្ញៀវអីទាំងអស់អញ្ចឹងទីនេះហេតុអីក៏មានម្នាក់ដែលមិនដឹងស្លាប់រស់ឈររញ៉េរញ៉ៃនៅទីនេះគេគឺជាមនុស្សអត់បានកម្មម្នាក់ដែលគ្រូសាសុខខ្ញុំនឹងចេញពីផ្ទះក៏មិនដឹងថាអាចក្បាលចេញមកពីណា